បាទខ្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនលោកជ័យលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទបាទថ្ងៃនេះដែរខ្ញុំបានលើកយកនៅអត្ថបទមួយដែលមានចំណងជើងថាស៊ីជាច្រើនកំបិតប្រុសមិនព្រមសុំទោសឆ្កែបាទបុរសម្នាក់ឈ្មោះ Vijender Rana បាទអាយុ40ឆ្នាំបានរងកំបិតបាទរហូតទៅដល់បាត់បង់ជីវិតបន្ទាប់ពីមិនព្រមសុំទោសសត្វឆ្កែមួយបាទដែលលោកបើករថយន្តប៉ះបាទបរិសខាងលើរងកំបិត6ដងបាទនៅមុខក្រុមគ្រួសាររបស់ខ្លួនបន្ទាប់ពីត្រូវបានអូសចេញពីផ្ទះខ្លួនបាទកាលពីល្ងាចថ្ងៃសុក្របាទនៅមុនបាទនៅក្នុងតំបន់ឧត្តមបាទឧត្តមនាការនៅញូដេលីប្រទេសឥណ្ឌាបាទគ្រួសាររបស់លោកបានអះអាងថាបុរស3នាក់បានទាមទារឲ្យលោក Vijender សុំទោសឆ្កែបាទដែលមានឈ្មោះថា Tommy និងអស់លោក Vijender នឹងទៅកាន់កន្លែងដែលលោកបើករថយន្តប៉ះឆ្កែនេះបាទលោក Vijender បែរជាព្យាយាមរត់បាទទៅបុរសទាំង3នឹងអស់លោកទៅវិញបាទនឹងសម្លាប់នៅកន្លែងបាទនឹងសម្លាប់នៅនឹងកន្លែងបាទលោក Rajesh លោកបាទរាជិះរាណាដែលជាបងប្រុសអាយុ45ឆ្នាំបាទបានរត់ទៅជួយបន្ទាប់ពីឮសម្លេងសម្រែកបាទរបស់ប្អូនប្រុសខ្លួនហើយក៏ត្រូវបានបាទរងនឹងការចាក់3ដងដែរបាទបច្ចុប្បន្នលោកកំពុងស្ថិតនៅក្នុងមន្ទីរពេទ្យបាទបាទមានជន3នាក់នោះគឺបាទចាប់បុរសម្នាក់ដែលបានបើកឡានប៉ះឆ្កែបាទប៉ះឆ្កែចាប់យកមកឲ្យសុំទោសឆ្កែបាទដូចជាផ្លែកហើយដល់បុរសម្នាក់ហ្នឹងមិនព្រមសុំទោសឆ្កែគឺបានអស់ហើយរួចក៏ចាក់បាទរហូតដល់ស្លាប់បាទហើយរបួសបងប្រុសម្នាក់ទៀតបាទដែលគាត់បានលើសម្លេងបងប្រុសគាត់ស្រែកគាត់រត់មកជួយបាទគឺត្រូវប្រមាណកបាត់ទៀតបាទគឺត្រូវ3កបាត់ទៀតបាទសប្តាហ៍ថ្ងៃគឺកំពុងស្ថិតនៅក្នុងមន្ទីរពេទ្យបាទហើយជនសង្ស័យទាំង3នាក់បាទដែលមានឈ្មោះថាអាខិតផារ៉ាស់និងឌីវឈូប្រាបាទកំពុងតែរត់គេចខ្លួនពីប៉ូលីសបាទអ្នកស្រីស៊ីម៉ារ៉ាណាបាទដែលជាភរិយារបស់លោកបាទ Vijender បានប្រាប់ថាបុរសជាប្តីខ្លួនព្យាយាមជួយបងប្រុសបាទដែលកំពុងតែត្រូវដុំថ្មបាទរងដុំថ្មបន្ទាប់មកមនុស្សពីរនាក់បានចាប់ប្តីអ្នកស្រីជាប់បាទនឹងចាក់ជាច្រើនដងបាទខណៈដែលអ្នកស្រីនិងកូនប្រុសបាទសុំអង្វរបាទសុំអង្វរឲ្យពួកគេឈប់បាទទោះបីជាប្រពន្ធកូនបាទរបស់គាត់អង្វរយ៉ាងណាក៏បាទជនសង្ស័យទាំង3ហ្នឹងគឺមិនព្រមឈប់ដែរបាទបាទអរគុណចំពោះការយកចិត្តទុកដាក់ស្ដាប់របស់ប្រិមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទហើយក៏សូមមេត្តាជួយ Like Share បាទនិង Subscribe ម្នាក់មួយម្នាក់មួយផងដើម្បីទទួលបាននៅអត្ថបទព័ត៌មានថ្មីៗនិងចំណេះដឹងថ្មីៗជាបន្តបន្ទាប់ជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណសូមជម្រាបលា